មើលប៉មនេះជ្រុះឡើងចង់អស់ពីផ្លែអស់ពីផ្លែជ្រុះចង់អស់ពីដើមឆ្នាំក្រោយតក្របសំណាញ់តអត់ក្របអាមេអំបៅពងដាក់ទៅកៅអស់ជ្រុះរាល់ថ្ងៃអានេះពូជមួយទៀតហ្នឹងមិនមែនពូជអាមិញទេណាពូជនេះតែផ្លែឆ្នាំនេះណារាល់ឆ្នាំអត់ដែរផ្លែវាអត់ផ្លែអត់ផ្លែហ្មងនិយាយទៅអាមួយទៀតឆ្ងាញ់អាមួយទៀតពេញញ៉ាំហើយអាមួយទៀតណាអាបាក់មេឃថ្ងៃមុនណានេះអាមួយនេះអាមួយនេះផ្លែជ្រុះដែរអាមួយនេះជ្រុះរាល់ថ្ងៃឆ្ងាញ់ណាពូជនេះហាផ្អែមស្រួយហើយមានជាតិជូរតិចតិចអាមួយមួយធំធំហ្នឹងឃើញទេកលាបនេះថ្ងៃមុនថ្ងៃមុនចង់ងាប់អាឥឡូវផ្កាឡើងពេញឃើញទេអត់តាន់បានមានពេលកាត់អាសពូនសពូនចោលឡងក្អូបណាមួយនេះហាអានេះក្អូបខ្លាំងអាក្លាបលឿងនេះចាំកាត់អាណាសពូនសពូនចោលអាមួយនេះក៏ក្អូបដែរមួយនេះអានេះងៃមុនរិចរិចធំចុងប៉ិនចានបាយឃើញទេអានេះពេញដែរចេញដែរសាឡាត់ហើយវ៉ាន់ស៊ុយនេះពេញញ៉ាំហើយបើវាអត់ញ៉ាំវាអត់តន់ហ្នឹងថ្ងៃមុនបេះលៀងអត់តន់បានញ៉ាំហងអានេះចិត្តចាយហ្នឹងអាខាងនេះចាយច្រើនឃើញទេសាឡាត់ថ្ងៃមុនបេះធៀងវាយកទៅញ៉ាំកុំឲ្យដកអត់អ្នកដាំសាឡាត់តែយើងដកវាញ៉ាំបានតែម្ដងហើយយើងកាត់វាបានល្អកាត់ធៀងវាបានល្អកានេះធំណាស់មើលក្រៅជួយទាញឲ្យមើលឃើញទេធំណាស់ពោះសពងចេញដែរដាំសាឡាត់នៅចិត្តនឹងមួយវ៉ាន់ស៊ុយទៅវាចំណេញកន្លែងស៊ូនេះមិនដឹងផ្លែតន់មិនតន់ទេនេះក្តាប់ឲ្យណាឃើញទេនេះតើ zoom មកចិត្តតែມັນឃើញក្តាប់តែហ្នឹងលឿនទេធម្មតាផ្លែស៊ូលឿនណាអាលួយបាត់អាអ្នកផ្លែនេះនៅគៀននោះឡើងធំយើងក៏ផ្លូវទៀតមកវាឡើងវាណាលើបោចចោលហើយណាតបោលាផ្ទះហ្នឹងបោចវាចោលទៅទៀតបោចអាគៀនចោលអស់ហើយឲ្យដើមឈើវាឡើងទៅផ្លែនៅលើហ្នឹងលពៅថ្ងៃមុនហ្នឹងអាលឿងមក3 4នោះធំលឿនអស់តោះហ្នឹងដូចគេសប់ចឹងណ៎នេះធំណាស់ដូចគេសប់ចឹងឡើងម៉ែហើយមិនថ្ងៃប៉ុណ្ណានេះសាឡាត់នេះធំបដាហើយស្ទើវរីទុំបដាដែរហើយម្ទេសនេះថ្ងៃមុនចង់ងាប់ហើយឥឡូវខំប្រឹងផ្លែមើលអាម៉ទេផ្លោកមកដើមហ្នឹងវាទូចពេកហើយផ្លែតែមួយមកតែដេកនឹងដីបដោវាធំពេកផ្លែហ្នឹងណាស្ទើវរីនេះវាចាប់ផ្ដើមមកទុំទៀតហ៎ចេញផ្កាពេញហ្នឹងទៀតហ៎ឃើញហ៎យើងថែវាទឹកវាដល់ទៅវាចេញផ្លែមកអានេះចេញតដល់ខែល្ងីធម្មតាមកមកទេឲ្យទ្របក្នុងផើងនេះអានេះចិត្តបំបាច់ផើងវាហើយ
អត់មានពេលទៅវល់ពេកបេះមុនហ្នឹងតិចទៀតបេះប៉មទៀតឡើយអីអាប៉មហ្នឹងត្រូវបេះវាហើយវាតាត់បេះវាជ្រក់អស់ខញ្ញាតបល់ផ្ទះកញ្ចក់ហ្នឹងឡើយបោចអស់ហើយបោចចោលហើយឲ្យផ្លែស៊ូឲ្យផ្លែល្ពៅវាវាឡើងមួយមួយនេះល្ពៅអានេះផ្លែនឹងក្រុមមួយហើយនៅលើតបូលមួយធំណាស់មកដល់អានេះល្ពៅដែរតែល្ពៅបារាំងពីរជាប់គ្នាអាមួយទៀតធំប៉ិនផ្លូវធំជាងផ្លូវមែនធំប៉ិនផ្លូវឯងនេះអានតិចទៀតផ្លែស៊ូវាមានកំពុងតែក្តឹបតែនងនោះលួយអើយមែននងឯងល្ពៅលួយឯងមួយនោះបេះມັນស្វាងទេអាមកដើមនេះអាសំណប់ចិត្តផ្លែជ្រៅណាបើមួយទៀតមានតែផ្លែអត់មានអត់សូវមានស្លឹកទេមួយនេះផ្លែបេះថ្ងៃមុនបាន3ក្តាប់អាមួយនេះនេះចាំមើលអានេះល្ពៅល្ពៅអាវែងហ្នឹងវាអត់កមួតទេណាហ្នឹងវាជ្រិចជ្រិចឯងតែវាគេຕົកធ្វើម្ហូបបារាំងឆ្ងាញ់អាហ្នឹងឃើញវាមកផ្លែនៅលើធុងសំរាមនេះមិនធុងសំរាមទេធុងជីអាបន្លែផ្លែឈើយើងញ៉ាំសល់ណាហើយនឹងស្មៅយើងកាត់ណាយើងដាក់ក្នុងធុងហ្នឹងណាស្រោចទឹកវាទៅល្ពៅនេះដាក់ផ្លែគ្រប់ផ្លែអាមួយនេះអត់បានឃើញវាតទៅពេលមកមើលវាធំជាងផ្លូវទៀតអាមួយនេះឃើញទេធំណាស់ហើយមានមួយមានម៉ាំទៀតឯនឹងក្រោយហ្នឹងអត់ដឹងម៉ាំគីឡូឯណាអានេះធំណាស់អាមួយនេះឃើញទេពុំក្តឹបបន្តទៀតអានេះមួយទៀតហើយចិត្តហ្នឹងមានមួយទៀតធម្មតាក្នុងធំអាមួយហ្នឹង